ពីបេណាដូស៊ីលវ៉ាស៊ីលវ៉ាសុតឆ្វេងខៃវ៉ូខើខៃវ៉ូខើវ៉ូខើវ៉ូខើកាប់មួយវ៉ូខើបញ្ជូនសុតស្ដំបាទចឹងយើងមកស្គាល់ដល់មួយអ្នកដំបងរបស់ក្រុមម្ចាស់ផ្ទះ Brighton Wayne Albion បាទមានអ្នកចាំទីកីឡាករ Jason Steel ខ្សែកាពី4រូបខាងក្រោមបាទមាន Valentin Bacco Valentin Bacco មាន Luis Don ជាកាប៉ាតែនក្រុមបាទ Paul Van Nicky ស្លាប់ស្ដាំគឺ Joel Wellman បាទ4ខាងក្រោមនេះអែមបងប្អូននេះណាបាទចំណែកឯតំបន់កណ្ដាល2រូបគឺមាន Carlos Baliba ជាមួយនឹង Pascal Group គាំទ្រប្រយុទ្ធ3រូបខាងលើគឺមានចៅ Petro Jacob បាទ Mulder ជាមួយនឹង Adam Lallana បាទប្រយុទ្ធទូល Danny Welbeck បងប្អូននេះណាបាទបាទចំណែកឯ Manchester City ថ្ងៃនេះធ្វើជាក្រុមភ្ញៀវបាទមានអ្នកចាំទី Edison Moraes ខ្សែកាពីមាន Kai Walker មានAkanji បងប្អូនយើង Nathanake ជាមួយនឹង Jascol Cavadiol បាទចំណែកកណ្ដាលក៏មាន Rotri បាទ4ក្រុមកណ្ដាល1ខាងលើគឺ4ចម្លែកបាទ Bernardo Silva Kevin De Bruyne Mateo Kovacic ជាមួយនឹង Phil Foden ចំណែកឯប្រយុទ្ធទូលគឺ Julian Alvarez ឆ្លាញ់គេមិនដែរឈប់ទៅហើយ Brighton ឆាប់បានឱកាសជីវិតត្រង់នេះកាត់មកស្លាប់កាច់ឆ្វេងសុតស្ដាំអូ Foden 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 through មកស្លាប់កាច់ស្ដាំឡណាស់កាត់ចូលប្រអប់គ្រោះថ្នាក់ផែនមកក្បាល Goal Kevin De Bruyne មកគ្រប់សុតទៅលើ Brighton ឬក៏ជាអ្នកបង្កើតឱកាសនាំមុខទៅលើ Brighton ត្រឹមតែ16នាទី City សុទ្ធមកគ្រាប់ហើយបងប្អូនយល់ណា16នាទីបានមកគ្រាប់1ទល់នឹង0អូ Manchester City ល្អណាស់ការបង្កើតឱកាសពី Nathanake ហើយក៏ Phil Foden Foden through មកស្លាប់ខាងស្ដាំនេះល្អណាស់បងប្អូនយល់មិន offside ទេផ្លោងមកតែតនេះរៀងឆ្ងាយដែរមិនជាចិត្តប្រមាណនេះប៉ុន្តែការតែតពី Kevin De Bruyne នេះគឺល្អមែនទែនលូតមិនដល់ទេ Justin បាទ still robot មកគ្រាប់ហើយល្អណាស់ការតែនេះផុតប៊ីផុតបងប្អូនយល់ណាបាទការបញ្ជូនពី Mateo Kovacic អ្នកបញ្ចប់ទីគឺ Kevin De Bruyne ល្អមែនទែនអែម1ទល់នឹង0មកគ្រាប់នេះព្រឺសបល់ខ្ញុំ1-0អូយលយណាស់ Kevin De Bruyne អូ Kai Walker អធិស្ឋានបងប្អូនយល់ Kai Walker ជាអ្នកអាស៊ីទេមិនបាញ់មិញបាទទស្សនាជាបន្តឱកាសជ្រុងរបស់ Brighton ផ្លោងចូលប្រអប់គ្រោះថ្នាក់តែមកក្បាលអើយមកក្បាលនេះ Edison Moraes ប្រាប់ថាណូមិនឲ្យចូលទេតែស្អាតដែរពី Luis Don កាប់ពីតែនក្រុមរបស់ Brighton Owen Albin អូយចំគោលដៅល្អហឹម Edison Moraes ថាណូមិនឲ្យចូលបាទលេងលឿនលឿនសម្រាប់អង្គស្ដាំលឿនមែនទែន Julian Alvarez អូយ Julian Alvarez សុទ្ធមកជើងស្ដាំនេះកិច្ចតតបាទកាច់តតផុតទីមកមកប្រាវល្អដែរ Foden ដដែល Foden ជាអ្នកបង្កើតឱកាសទះទៅស្ដាំលួយដែរបងប្អូនយីណាអានិតបងបាទទស្សនាបងប្អូនយីណា Foden ឬក៏ Kevin De Bruyne មាន Kai Walker ក៏អញ្ចឹងដែរ Foden Phil Foden ដាក់មកគ្រាប់ទៀតឲ្យ City នាំមុខទៅលើ Brighton Owen Albion 2-0អូយលុយណាស់25នាទីបានមកគ្រាប់ទៀត Phil Foden
អេបងប្អូនណា Foden បច្ចុប្បន្ននេះគឺ Foden តែងតែរកគ្រាប់បាល់បានជារឿយៗបាទ Phil Foden Palmer បាទ20គ្រាប់ស្មើជាមួយនឹង Erling Haaland បងប្អូនណាប៉ុន្តែ Phil Foden របស់ City បាទ Foden ដូចជា15គ្រាប់ទាំងគ្រាប់ហ្នឹងបាទ Phil Fodenយ៉ាច្រើនក្របដែរតាលេងនៅលីកកំពូលរបស់អង់គ្លេស Foden Mateo Kovacic Kovacic បញ្ជូនបន្ត Julian Alvarez Alvarez បញ្ជូនមកស្លាប់ខាងស្ដាំមក Kai Walker កាត់ចូលថែមជួយពី Foden អូយសង្គ្រោះបានពីអ្នកចាំទីអាយ៉ាខ្ញុំមិនចេះបញ្ជូនតាណាកាប់មួយអូបន្លែងលេងឆាប់បានឥឡូវហើយពី Bernardo Silva Silva សុទ្ធជួយPhil Foden goal 3-0 Foden ពីគ្រាប់តឯងថាហើយកុំបន្លែងលេងតែបន្លែងលេងគឺគ្រោះថ្នាក់ហើយលេងសើចច្រើនណាស់ Brighton លេងសើចជាមួយនឹងអ្នកណាមិនលេងលេងជាមួយនឹង City Foden អ្នកដែលឆាប់បានគឺ Bernardo Silva ណែទស្សនារូបភាពបញ្ជាក់សារឡើងវិញបលែងលេងចោះឡើងចាឡើងអីយ៉ាបាទថ្ងៃនេះអរគុណច្រើនសម្រាប់ Brighton ផ្ដល់3គ្រាប់សម្រាប់តង់ទី1មិនទាន់ផុតដល់ឡាយទេណេះបញ្ជូនចុះបញ្ជូនឡើង Silva ឆាបបានផ្ទះមកជើងឆ្វេងនេះគឺសម្រាប់គោលដៅតែម្ដង3-0អូលេងសើចមើលងាយសិទ្ធីខ្ញុំមិនអញ្ចឹង Brighton លេងសើចនៅលេងសើចបាទធ្វើស៊ីផ្លូវអារម្មណ៍ Brightonធ្វើអញ្ចឹងធ្វើម្បាក់ទឹកចិត្តពលឿនពេកហើយ Foden ដាក់ពីរគ្រាប់បងប្អូននេះណា Foden សង្ស័យថា hat-trick ថ្ងៃនេះ Phil Foden ក្រានគឺបងប្អូនយើងថា real ភាគរយខ្ពស់ព្រោះ real ល្អណាស់រដូវកាលនេះឥឡូវទស្សនាឱកាសរបស់ City សុទ្ធស្នំពី Julian Alvarez អូយនៅតែសង្គ្រោះបានមិនអាចរកគ្រាប់បាល់បានទេ Alvarez សង្គ្រោះបានពី Jason Steel ទស្សនាការឆាបបានត្រង់នេះបញ្ជូនមកប៉ះមក Foden ទៀតជាអ្នកអាស៊ីសបាទសិនជាសុទ្ធចូល Foden មានបាទបន្ទុកថែមទៀតបាទ Conference League ទៀត Kai Walker Kai Walker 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 កាប់មួយ Walker បញ្ជូនសុទ្ធស្ដាមចូល Julian Alvarez Alvarez ដាក់មកគ្រាប់ទៀតឲ្យ City នាំមុខទៅលើ Brighton Wen Albion 4-0អូយតម្រាំបានមកគ្រាប់ Julian Alvarez អ្នកសាងគុណសម្បត្តិច្រើនបំផុតនឹងគឺ Kai Walker នេះហើយ Walker ល្អមែនទែនបងប្អូននេះណា Walker អាស៊ីបាន2 Walker អាស៊ីឲ្យ Kevin De Bruyne នេះមកគ្រាប់ហើយនឹងអាស៊ីឲ្យ Julian Alvarez មកគ្រាប់ទស្សនាការផ្លោងមកត្រង់នេះបាល់ដាច់ស្អាតណាស់គាត់មិនសម្រេចចិត្តសុទ្ធទេចិត្តល្អណាស់ Kai Walker កាប់ហើយក៏បញ្ជូនមកខាងក្រោយឲ្យ Julian Alvarez ជាអ្នកសម្រេចគោលដៅបាទសុទ្ធមិនចូលទៀតនឹងតែផ្ដៅ Alvarez ឯងនេះទស្សនារូបភាពបញ្ជាក់សារឡើងវិញល្អពេកកັບមួយផុតហើយក៏នេះត្រង់នេះស្លាយកាត់មកទម្លាក់សុទ្ធប្រឡោះជើងអាឌីងក្រាទៀតអូយលយមែនទែន Julian Alvarez អ្នកអូដូចជាប៉ះដៃតិចដែរប្រឡងពីជើងមកណាបងប្អូនណាបាទអញ្ចឹងបានន័យថាគុណសម្បត្តិធំបំផុតឲ្យទៅ Kai Walker ហើយ Walker ថ្ងៃនេះអែមបងប្អូនយើងយកដាក់ Fantasy ក៏អែមដែរបាទព្រោះថាខ្សែការពីរបស់ Manchester City គឺសិតតែមិនទាន់របូតគ្រាប់ទេបាទ clean sheet បន្ទុកក៏ខ្ពស់ដែរបាទសិនជាបន្តនៅ clean sheet រហូតបាទលទ្ធផល 4-0 ឬក៏បន្ថែមដល់ប្រមាណគ្រាប់ទៀត Brighton អត់សុទ្ធទៅលើ City បានបាទអ្នកចាំទី Edison Moraes ក៏បន្ទុកខ្ពស់ខ្សែការពីខាងក្រោមហ្នឹងក៏ខ្ពស់អញ្ញាកណ្ដាលសម្រាប់ចិត្តព្រមកញ្ចែបញ្ចប់ការប្រកួតអបអរសាទរសម្រាប់ក្រុម Manchester City
ទទួលជ័យជំនះនៅក្នុងទឹកដីរបស់ Brighton Albion នៅក្នុងកីឡាឋានបាទ